ចៅអើយនិយាយត្រូវការនៅរងចាំមនុស្ស5នាក់ដែលមកទទួលយាយខ្ញុំក៏ងាកខ្វាច់មកឃើញប្រវិចមួយមកផ្លែតមកលេងឃើញសក់សសក់សសំលេងនឹងចេញមកពីសក់សនោះមកគាត់ធ្វើចឹងគាត់ទៅលឺហ្នឹងហើយស្រាប់ដល់ពេលខ្ញុំបឆេះម៉ូតូបឆេះអត់ឆេះដល់ពេលបឆេះអត់ឆេះខ្ញុំងាកមើលម្ដងទៀតមកផ្លែតដូចខ្ញុំទៅងាកទៅបឆេះម៉ូតូហ្នឹងងាកមកខ្វាច់មាត់គាត់ស៊ីស្លាហៀទឹកមាត់ស្លាឡើងក្លាក់ហើយទឹកមាត់ស្លាហ្នឹងមិនមែនជាទឹកមាត់ស្លាទៀតបាទខ្ញុំមើលទៅដូចមិនមែនជាទឹកមាត់ស្លាហីកប់ចឹងយកដៃជូតចឹងមកហើយមានអាកសែងជូតលលិលលាក់ចោលមុខខ្ញុំចឹងបាទមិននិយាយទៅព្រឺសបល់ចោលមុខខ្ញុំចឹងខ្ញុំក៏ធាក់ម៉ូតូចេញមិនអាចយកអាសាគាត់បានអញ្ចឹងខ្ញុំយកប្រាយុឲ្យពេលធាក់ម៉ូតូវឹងបឆេះងោងងាកក្រោយបាត់យាយនឹងជគៀងព្រេងកាត់រត់តាមខ្ញុំមកខ្ញុំពេលហ្នឹងគឺខ្ញុំងាកម៉ូតូខ្ញុំងាកក្រោយខ្ញុំបត់ម៉ូតូមកខ្ញុំថាខ្ញុំបុកព្រឹកជគៀងនឹងអស់អាឡុតហ្មងស្រាប់ដល់ថាអាឡុតទៅឮសូរសំឡេងសើចបាទហែងចាំមើលស្អែកហែងចាំមើលស្អែកលោកគ្រូអូយលោកគ្រូមុខរះឡើង5នាក់ងប់ដឹកយកទៅប៉ែតអត់តន់បាទសូមអនុញ្ញាតគោរពនឹងជំរាបសួរដល់ពុកម៉ែបងប្អូនលោកយាយលោកតានិងប្រិយមិត្តដែលនិយមតាមដាននិងគាំទ្រនៅកម្មវិធីរាត្រីរន្ធត់នៅក្នុងសប្តាហ៍នេះជួបគ្នាសាជាថ្មីម្ដងទៀតជាមួយនឹងខ្ញុំបាទសេមចំណូក្នុងកម្មវិធីរាត្រីរន្ធត់ហើយនៅក្នុងសប្តាហ៍នេះយើងក៏មានភ្ញៀវកិត្តិយសពិសេសមួយរូបទៀតផងដែរដែលគាត់ជាសិល្បៈក៏នៅក្នុងព្រះរាជាណាចក្រកម្ពុជារបស់យើងប៉ុន្តែមុននឹងយើងជួបជាមួយនឹងភ្ញៀវកិត្តិយសនៅក្នុងសប្តាហ៍នេះសូមជួបជាមួយនឹងម្ចាស់ឧបត្ថម្ភកម្មវិធីបន្តិចសិនទឹកក្រៃធម្មជាតិបាត់ដុំវងពោពេញដោយសារធាតុរ៉ែសំខាន់ៗការពារសុខភាពឆ្អឹងរក្សាលំនឹងសម្ពាធឈាមនិងកម្រិតជាតិស្ករ pH រហូតដល់ 7.9 ធ្វើឲ្យសុខភាពរហូតក្មេងជាងវ័យពីធម្មជាតិពេលក៏មកលៀងដឹកបោគេហាក់ឋានគ្លៀបថ្មដាថារដាយរីសតមានទីធ្លាធំទូលាយទឹកជ្រោះធម្មជាតិជ្រលងក្នុងយ៉ាងស្រស់ស្រាយនិងមានកន្លែងកំសាន្តយ៉ាងច្រើនដូចជាកន្លែងបោះតង់ជាប់មាត់ទឹកស្ពានយោលអាងហែលទឹកផ្ទះបឹងគីឡូដាច់ដាច់ពីគ្នាមានផ្ទះវិឡានិងអាងហែលទឹកជាលក្ខណៈ private កញ្ចក់សម្រាប់អង្គុយលេងនិងអាចកម្មង់អាហារបានគ្រប់មុខយ៉ាងឆ្ងាញ់ពិសានិងមានកន្លែងក្មេងលេងយ៉ាងសុខសុវត្ថិភាពទីតាំងនៅលើផ្លូវជាតិលេខ55ស្រុកវាលវែងខេត្តពោធិ៍សាត់នៅជិតព្រំដែនខ្មែរថៃត្រឹមតែ10គីឡូម៉ែត្របាទឆ្លៀតក្នុងឱកាសនេះផងដែរខ្ញុំបាទសូមអរគុណដល់លោកអុកញ៉ាយន់សេងហានិងលោកជំទាវដែលបានឧបត្ថម្ភនៅកាហ្វេកញ្ចក់ដល់ខ្ញុំបាទជាចានក៏ចប់ដែរហើយគាត់តាក់ទងមកផ្ទាល់ផងដែរថាមិនឧបត្ថម្ភតែប៉ុណ្្នឹងឯងឧបត្ថម្ភរហូតដល់អស់ពីស្តុកបាទប៉ុណ្្នឹងឯនេះអត់បានយកកាហ្វេដែលលោកអង្គញាបានឧបត្ថម្ភអញ្ចឹងប៉ះសិនបើលោកអ្នកចង់ទំនាក់ទំនងជីវដុំនឹងរីក៏អាចទំនាក់ទំនងទៅលេខទូរស័ព្ទដែលមាននៅលើអេក្រង់នេះស្រាប់ផងដែរបាទបាទអញ្ចឹងយើងវិលចូលក្នុងកម្មវិធីយើងវិញក្នុងសប្តាហ៍នេះគឺមានភ្ញៀវកិត្តិយសពិសេសបាទបាទជួយបងបាទជួយជំនួយបាទមានឈ្មោះអីដែរបងមានឈ្មោះនៅក្នុងបច្ចុប្បន្នលេខគឺឈ្មោះលីសុកជុនបាទលីសុកជុនហ៎បាទលីសុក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 បាទបាទលីសុកជុនឯឈ្មោះដូចទួចិនដែរតាទួចិនណាស់ហើយទួចិនឈ្មោះដូចលីសុជុនចឹងដែរហ្នឹងហើយដូចធ្លាប់លឺដែរធ្លាប់លឺដែរបាទ
បងអ្នកនៅភ្នំពេញឬក៏នៅតាមបណ្ដាខេត្តសត្វថ្ងៃសត្វថ្ងៃខ្ញុំនៅភ្នំពេញហើយកាលពីអតីតកាលខ្ញុំនៅភ្នំពេញអូចឹងបាននៅតែស្រុកកំណើតកើតជាគឺអ្នកភ្នំពេញសត្វសាទពេញនៅចង្រ្កាយជាងអូបាទសត្វថ្ងៃនេះបងក៏ជាអ្នកសិល្បករមួយរូបផងដែរเนาะតាមដែលក្រុមការងារប្រាប់ខ្ញុំបាទបាទជាសិល្បករដែរហើយធ្លាប់ថតច្រើននៅទូទៅផងមានអូបាទចឹងបានន័យថាជាអ្នកសម្ដែងជើងចាស់មួយរូបផងដែរចាស់ក៏ថាបានថ្មីក៏ថាបានលាយឡំគ្នាបងគ្នាចឹងសាច់រឿងដែលបងថតមុនដំបូងប្រអស់ហ្នឹងរឿងអីដែរអឺគឺរឿងរនាតឯករនាតឯកណាក្នុងឆ្នាំណាដែរបងចាំឆ្នាំដូចជាឆ្នាំ2017 17បានហេថ្មីថ្មីនេះដែរ16-17ណាបាទចុះក្នុងវិស័យសិល្បៈសាច់រឿងរបស់បងដែលថតហើយមានគេស្គាល់បងច្រើនយ៉ាងនិយាយល្បីរឿងអីដែររឿងដែលល្បីរឿងដែលល្បីខ្ញុំដូចអត់ដឹងថារឿងអីល្បីហ្មងប៉ុន្តែគ្រាន់ថានៅក្នុងហ្នឹងគឺមានថតបទចម្រៀងគឺថតច្រើនដូចជាបទចម្រៀងមួយមនុស្សអូនគឺជាមនុស្សស្រីដែលបងស្អីជាមនុស្សស្រីដែលបងអាចជាអីបាត់បោះនីរតនានីរតនាអឺបញ្ជួយភ្លេចចំឡងជើងនឹងអូខេអីនឹងអត់ឃើញក៏អត់ដែរហើយអូនជាក្មុំស្រុកស្រែបាទរបស់អ្នកនាងអោសកុលកញ្ញាបាទបាត់ច្រើនណានិយាយទៅថតហ្នឹងជាកាយវិការជា MV ជាចម្រៀង MV អូជាចម្រៀងក៏ច្រើនណាបាទច្រើនភាគច្រើនបងក្នុងតួអង្គអីដែរបាទទី1គឺតួអង្គហាក់បីដូចថាជួនកាលតើតួធ្វើជាឪពុកបាទអត់បីនិយាយទៅច្រើនគឺជាឪពុកជាឪពុកណាហ្នឹងហើយបាទហើយរឿងដែលល្បីនៅក្នុងទូទៅហងមាសហ្នឹងគឺដូចជាមានរឿងរិះជាបាទហ្នឹងហើយរឿងរិះជាដែលដឹកនាំដោយលោកកៅសីហាយើងហ្នឹងបាទហើយរឿងមួយទៀតរឿងម្ចាស់កៃតម្បាញបាទបាទសិតតែរឿងល្បីល្បីសិតរឿងល្បីបាទចេះខ្ញុំចង់ដឹងមូលហេតុបន្តិចដែលសារតែបងប្អូនយើងខ្លះគាត់មានដងខាងសិល្បៈប៉ុន្តែក៏អត់ដឹងថាគាត់ចង់ចូលក្នុងវិស័យសិល្បៈនឹងតាមណាចឹងចង់ដឹងពីបងវិញបងអាចជួយបង្ហើបបានទេថាបងដែលមានឱកាសចូលប្រឡូកក្នុងវិស័យសិល្បៈហ្នឹងតាមរយៈអីដែរតើបងមកបាទគឺតាមរយៈដូចថាយើងលេងសើចជាមួយអ្នកសិល្បៈអីមុនដំបូងដល់ពេលឃើញការយើងលេងសើចនិយាយស្ដីទៅប្រភ្លេចប្រភ្លូចប៉ិនចេះប៉ិនចុះលើកដាក់អីចេះចុះទៅអ្នកដឹកនាំរឿងក៏គេសំឡងពោថាជនអញ្ចឹងឯងថតតួនេះមួយសាក់មើលបាទដល់ពេលដាក់តួនឹងមកយើងលេងឲ្យគេទៅបានដូចបំឡងអានឹងការដំបូងបំផុតដែលខ្ញុំលេងបាទបន្ទាប់មកទៀតមកក៏ចេះតែផលិតកម្មនេះហៅផលិតកម្មនោះហៅអញ្ចឹងទៅហើយយើងលេងឲ្យគេយើងលេងទៅតាមទម្រង់នឹងការដែលគេដាក់ខាប់សិនឲ្យយើងលេងហ្នឹងគឺថាអ្វីដែលថាគេចង់បានគឺយើងធ្វើឲ្យគេបានដូចបាទដល់អញ្ចឹងទៅខេបសិនហ្នឹងយើងអ្នកបញ្ចេញពីទស្សនៈខ្លួនឯងឬក៏គេអ្នកទៅសេផែនហ្នឹងមកឲ្យជួនកាលគឺជាសេណាតយោពីសំដីអីនឹងការអ្នកនិពន្ធគេនិពន្ធមកឲ្យយើងនិយាយហើយជួនកាលអញ្ចឹងទៅគេដាក់ឲ្យយើងលេងដោយខ្លួនឯងគេគាត់ថាប្រាប់ពីគោលការណ៍សំខាន់ថាឥឡូវនេះចែកអ្នកដើរចូលមកបងឯងត្រូវនិយាយចេះជាមួយគេណាដល់អញ្ចឹងទៅអាហ្នឹងគឺជាភាសាមួយដែលយើងបង្កើតដោយខ្លួនឯងអញ្ចឹងនៅក្នុងវិស័យសិល្បៈនេះបងមានញឹកដែរអត់ទេបើនិយាយពីថិតនៅក្នុងវិស័យសិល្បៈនេះគឺថាខ្ញុំថ្ងៃនេះដូចជាបើថាមមាញឹកទៅថាយើងអួតបាទបើអញ្ចឹងវាថិតនៅក្នុងការមធ្យមបាទ
50 50ពេលខ្លះក៏រវល់ពេលខ្លះក៏ទំនេរតែបាទបាទតម្លៃខ្លួនហ្នឹងយើងប្រហែលជាមិនដាក់ទេណោះតម្លៃខ្លួនហ្នឹងគឺយើងអត់ដាក់ទេយើងអត់ដាក់ទេប៉ុន្តែគាត់ថាមុននឹងគាត់ហៅយើងបាទគាត់សិតថាសើបដឹងហើយបាទអញ្ចឹងខ្ញុំអត់កាត់តម្លៃខ្លួនខ្ញុំទេបាទព្រោះតាមដែលខ្ញុំដឹងមកខាងសិល្បករសិល្បការនីយើងខ្លះគាត់ប្រកាសតម្លៃខ្លួនអញ្ចឹងតម្លៃខ្លួនកាលណាថាខ្ពស់ពេកក៏ខាងផលិតកម្មឬក៏ខាងកន្លែងផ្សេងផ្សេងហ្នឹងគេអត់ធានជើងគាត់ចូលរួមដែរដូចលោកចំណងមានប្រសាសន៍ចឹងត្រូវគឺយើងគិតថាយើងមានតម្លៃពេកបាទក៏គេអត់ហ៊ានដែរបាទពីព្រោះបច្ចុប្បន្នឥឡូវសេដ្ឋកិច្ចប្រយ័ត្នបាទហើយអញ្ចឹងយើងទៀមទាថាចង់បានអូប៉ុណ្ណេះប៉ុណ្ណោះអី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 គេអត់ទៅរួចក៏គេមិនហ៊ានយកហើយដល់ពេលដែលយើងផ្កាប់ឆ្នាំងទៅអ្នកណាអ្នកផ្កាប់គឺយើងផ្កាប់ខ្លួនយើងបាទជួនកាលដែរគាត់ដាក់តម្លៃខ្លួនគាត់ខ្ពស់ពេកនេះខ្ញុំមិនរិះគន់ឬក៏ទៅគិតថាជាការចំណែននិន្ទាអីមិនល្អទៅលើគាត់ទេគាត់ថាពេលខ្លះខ្ញុំក៏ចង់បញ្ចេញមតិយោបល់ទៅលើចំណុចយ៉ាងដែរបាទត្រូវពេលខ្លះក៏ដាក់តម្លៃគាត់ខ្ពស់ពេកចឹងទៅប៉ុន្តែដល់ការចរចាវានៅក្នុងកម្រិតមួយផ្សេងបាទដល់ចឹងទៅធ្វើឲ្យអ្នកសិល្បករសិល្បការនីយើងផ្សេងផ្សេងទៀតគាត់អត់មានឱកាសក្នុងការចូលប្រឡូកអត់មានឱកាសក្នុងការបញ្ចេញសមត្ថភាពបាទហ្នឹងហើយអ្នកផ្សេងមិនមានឱកាសហើយជាងគាត់ខ្លួនឯងហ្នឹងក៏អត់មានឱកាសដែរដោយសារតែគាត់ដាក់តម្លៃខ្ពស់ពេកហ្នឹងទៅគេអត់ហ៊ានអូខេហ្នឹងហើយខាងផលិតកម្មក៏ដូចជាអ្នកដឹកនាំរឿងដឹកនាំកម្មវិធីមួយគេតែងតែសេវតែងតែសន្សំបាទបាទអញ្ចឹងបើសិនតែយើងយោគយល់គ្នាឧទាហរណ៍តែខាងតួសម្ដែងក្នុងតួអង្គក្នុងរឿងអីមួយយើងអាចមានការយោគយល់គ្នាតិចទៅវាបានទៅមុខទាំងអស់គ្នាបាទព្រោះជួនកាលភាពចង់និយាយថាជីវិតរស់នៅប្រចាំថ្ងៃរបស់គាត់ហ្នឹងក៏មិនមែនថាយើងរស់នៅក្នុងវិស័យថតចម្រៀងឬក៏ថតភាពយន្តតែមួយមុខហ្នឹងទេបាទអាចមានភាពល្បីល្បាញទៅកន្លែងនេះកន្លែងនោះគេត្រូវការគាត់ទៅវាស្គូបសំគ្នាចឹងដែរបងយល់ចឹងដែរអត់យល់ចឹងដែរតែយល់បាទបាទបើសិនជាយើងគិតថាតម្លៃខ្លួនយើងហ្នឹងគិតទៅពីរឿងចង់បានខ្ពស់បាទហើយគាត់ផលិតថវិកាវាមានការកំណត់បាទហើយដល់ពេលយើងចង់បានច្រើនពេកចឹងទៅនៅពេលដែលគេអត់ហៅតាំងគាត់ថាហ្នឹងគេអត់ហៅបាទចុះអ្នកណាហ៊ានហៅបើគាត់ថ្លៃដូចកប់ពពកបាទបាទចំពោះខ្ញុំវិញគឺថាធម្មតាសាមញ្ញដល់ហើយបាទហើយថ្មីនេះយើងក៏បានទទួលអំណរសាទរចំពោះប្រធានសមាគមសិល្បៈខ្មែរយើងលោកជំទាវម៉ៅចំណានបាទគាត់ថាចូលរួមត្រេកអរចំពោះលោកជំទាវផងដែរដែលបានជាប់ឈ្មោះជាប្រធានសមាគមសិល្បៈខ្មែរយើងបងមានចិត្តសប្បាយរីករាយដូចខ្ញុំដែរអត់ខ្ញុំមានចិត្តសាទរថ្ងៃទៅបោះឆ្នោតខ្ញុំជឿពួកខ្ញុំបានទៅចូលរួមបោះឆ្នោតបាទហើយនៅមានសមាជិក3នៅក្នុងហ្នឹងបាទបាទគឺលោកសំទាវបាទលោកផាន់តារ៉ារ័ត្នលោកគុជខេវិនបាទបាទអញ្ចឹងល្អខ្លាំងណាស់ហើយយើងគិតថាអាណត្តិថ្មីនេះនឹងមានអ្វីល្អពិសេសហើយមានភាពរីកចម្រើនសម្រាប់សិល្បករសិល្បការនីយើងបាទដោយសារតែលោកសំទាវក៏អតីតក៏ជាតារាសម្ដែងបាទតារាសម្ដែងណែអញ្ចឹងប្រហែលជាលោកជំទាវមានការយល់ដឹងច្រើនទៅលើវិស័យអស់ហ្នឹងណាប្រកបជាអញ្ចឹងមែនបាទបាទអញ្ចឹងយើងងាកចូលក្នុងកម្មវិធីយើងវិញដោយសារតែយើងសំដែងសំណាលដើមកម្មវិធីនោះក៏រៀងច្រើនដែរហើយបាទអរគុណបាទអញ្ចឹងក៏ឮថាបងហ្នឹងមានសាច់រឿងពាក់ព័ន្ធទៅនឹងអបិយជំនឿផងដែរគឺខ្ញុំបានជួបប្រទះជារឿយរឿយបាទសាច់រឿងហ្នឹងរឿងបោះបងខ្លួនឯងផ្ទាល់ណាសាច់រឿងហ្នឹងគឺជារឿងដែលខ្ញុំបានដូចថា
ជួបដោយចៃដន្យបាទមិនមែនសពេចសពិលទេគឺចៃដន្យហ្មងបាទជួបដោយចៃដន្យពិតពិតហ្មងបាទដូច្នេះដើម្បីកុំឲ្យពុកម៉ែបងប្អូនលោកយាយលោកតាទន្ទឹងរង់ចាំស្ដាប់និងទស្សនាយូរនោះសូមអញ្ជើញបងចៃរំលែកនៅសាច់រឿងនេះតាមលំដាប់លំដោយតែម្ដងសូមអញ្ជើញបាទបាទសូមជម្រាបសួរបងប្អូនទស្សនិកជនទាំងអស់ដែលកំពុងតាមដាននៅក្នុងពេលដែលខ្ញុំកំពុងតែបរិយាយនឹងរឿងរាត្រីរំធត់ក្នុងពេលនេះបាទហើយដែលមានលោកជំនោជាអ្នកគោះកកាយខ្ញុំផងបាទពេលណាដែលដូចថាខ្ញុំខ្វះអីជួយគោះឡើងមកបាទថ្ងៃនេះគឺខ្ញុំបាននាំយកភាពចៃដន្យនឹងការដែលខ្ញុំបានមើលឃើញដោយពិតពិតក៏ថាបានហើយជាភាពមួយដែលចៃដន្យក៏ថាបានបាទគឺខ្ញុំយកពីរឿងយាយម្នាក់បាទយាយម្នាក់គាត់ដូចថាគាត់នៅថែរក្សាទីផ្លូវមួយដែលនៅក្នុងតំបន់ចង្រៃខ្ញុំបាទបាទដែលខ្ញុំបានឃើញយ៉ាងម៉េចគឺខ្ញុំនិយាយយ៉ាងហ្នឹងហើយការនិយាយរបស់ខ្ញុំនេះគឺសុំយកតែអ្វីដែលខ្ញុំបានឃើញបានដូចថាបានយល់ដឹងផ្ទាល់យកមកនិយាយហើយក៏មុននឹងនិយាយក៏ខ្ញុំសុំមេត្តាខន្តីអភ័យទោសដល់ទីតាំងថតក្នុងពេលនេះបាទហ្នឹងហើយហើយក៏ដូចជាឃើញស្រាប់ហើយក្នុងការងារនេះគឺថាយើងមានការគោរពប្រតិបត្តិត្រឹមត្រូវហ្នឹងមិនមែនចេះតែនិយាយអ្វីដែលបំភ្លឺទេហើយយកពាក្យពិតយកមកនិយាយដែលខ្ញុំបានឃើញផ្ទាល់ខ្លួនរបស់ខ្ញុំបាទបាទនៅឆ្នាំ2015បាទបាទអា2015ឯ2013បាទបានកន្លងផុតមកហ្នឹងបាទជា10ឆ្នាំជាងហើយណាបាទបាទពេលនោះម្ដាយធម៌របស់ខ្ញុំគាត់មានជំងឺហើយគាត់មានជំងឺគាត់ក៏ដូចថារបៀបកាន់តែខ្សោយទៅខ្សោយទៅបាទហើយនៅពេលនៅក្នុងផ្ទះពេលយប់គឺមានភ្ញៀវចាស់ចាស់ចេញចូលសួរសុខទុក្ខអីចឹងទៅហើយយើងក៏បាននិមន្តព្រះសង្ឃអីមកសូត្រមុនដើម្បីលើកកម្លាំងគាត់អីចឹងណាបាទហើយនៅពេលដែលចាស់ចាស់គាត់ក៏នៅកម្ដរនៅក្នុងផ្ទះអស់ហើយចឹងទៅគាត់ក៏បានចេញទៅបាទគាត់ក៏បានចេញទៅគេហដ្ឋានរៀងរៀងខ្លួនទៅអញ្ចឹងនៅតែកូនចៅនៅតែអីអីនៅកម្ដរកម្ដរម្ដាយធរអញ្ចឹងនៅក្នុងចង្កោមដែលថាជាក្រុមគ្រួសារហ្នឹងក៏មានខ្ញុំម្នាក់ដែរបាទនៅអង្គុយលេងនិយាយអីចឹងចឹងទៅពេលវេលាចេះតែរំលងផុតទៅបន្តិចម្ដងប្រហែលជាម៉ោង10កន្លះហើយ10កន្លះយប់បាទ11កន្លះយប់ខ្ញុំក៏បានចេញពីគេហដ្ឋានរបស់ម្ដាយធွာខ្ញុំដើម្បីទៅសម្រាកនៅផ្ទះវិញនៅពេលដែលខ្ញុំបានដើរចេញមកខ្ញុំឮសូរសំឡេងមួយដែលឋិតនៅតាមបណ្ដោយផ្លូវផ្លូវជាតិលេខ2យើងបាទហើយផ្ទះម្ដាយធွာខ្ញុំនេះគឺនៅជាប់នឹងរបងអគ្គិសនីបាទអានៅពេលខ្ញុំចេញមកខ្ញុំឮសូរសំឡេងស្អីទេកាលហ្នឹងខ្ញុំជិះម៉ូតូបាទអូសម៉ូតូចេញខ្ញុំក៏អូសម៉ូតូចេញមកខ្ញុំក៏ឮសូរសំឡេងឮសូរដូចសំឡេងស្អីមិនដឹងខ្ញុំរហូតថាឲ្យប្រកាសថាជាសំឡេងអ្វីក៏មិនដឹងដែរបាទឮសូរអញ្ចឹងធ្ងោធ្ងោសំឡេងហ្នឹងបាទធ្ងោបាទដល់អញ្ចឹងទៅខ្ញុំក៏ងាកធ្ងោនោះធ្ងោរបៀបខ្មោចអត់អេមុនដំបូងគឺខ្ញុំមិនមែនថាជាខ្មោចទេបាទខ្ញុំប្រហែលជាមានអ្នកណាគេដែលឈឺឬមួយក៏អ្នកសុំទានអីណាខ្ញុំនឹកឃើញអញ្ចឹងវិញហ្នឹងហើយខ្ញុំក៏រៀបនឹងធាក់ម៉ូតូប្រឆេះទៅហើយបាទស្ដាប់ដល់ឮសូរខ្ញុំក៏ងាកក្រោយខ្វាច់ចេញមកទៅលេងឃើញអត់ទេអត់តាន់ទេខ្ញុំអត់តាន់មានភាពអីដូចថាភ័យខ្លាចអីនៅឡើយណាខ្ញុំក៏ងាកខ្វាច់មក
ពេលដែលយើងដើរចេញគឺអត់ទាន់ឃើញបាទឮសូរតែសំឡេងស្រាប់ដល់ពេលខ្ញុំងាកមកងាកមកខ្វាច់មកសំឡេងហ្នឹងខ្ញុំចំស្អីចេះមិននិយាយហើយយើងចង់ព្រឺសបល់ចង់ឲ្យខ្ញុំព្រឺដែរតែពេលហ្នឹងខ្ញុំអត់ទាន់ព្រឺសបល់ទេការជួបផ្ទាល់ហ្នឹងខ្ញុំអត់ទាន់ទេតែដល់ពេលនិយាយយកមកនិយាយឡើងវិញវាចង់ព្រឺសបល់បាទស្រាប់ដល់អញ្ចឹងខ្ញុំក៏ងាកងាកមកឮសំឡេងឮសំឡេងភ្នែកខ្ញុំខំប្រឹងបដោតទៅអាកន្លែងចំណុចសំឡេងហ្នឹងថាតើជាសំឡេងអ្វីហើយជាអ្នកណាស្រាប់តែដល់ឃើញប្រវិចមួយខ្ញុំឃើញប្រវិចមួយបាទបាទចងជារបៀបដូចថាចងជារបៀបប្រវិចហើយងាកទៅឃើញជាគៀងព្រេងកាតអាជាគៀងព្រេងកាតទៀតហ្នឹងបាទដុតមកមានប្រឆេះធ្លុងធ្លុងឲ្យចង់រលលត់បន្តិចអីបន្តិចបាទពេលហ្នឹងគឺមានខ្ចោលតិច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 ផងឲ្យមេឃរហ្លៀងទៀតបាទស្រាប់ដល់ចាំខ្ញុំងាកទៅខ្វាច់លីងមកផ្លែតមកលីងឃើញអាហ្នឹងឯណាមុនដំបូងខ្ញុំឃើញប្រវិចបាទប្រវិចឲ្យខ្ញុំងាកខ្វាច់ទៀតមើលទៅទៀតខ្ញុំឃើញជាគៀងព្រេងកាតធ្លុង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 ដូចចង់រលលត់បន្តិចបក់ល្វិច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 ហ្នឹងណាបាទមកពេលខ្ញុំងាកទៅទៀតស្រាប់មើលទៅឃើញសក់សសក់សសំលេងនឹងចេញមកពីសក់សនឹងមកខ្ញុំថាអូជាមនុស្សចាស់ចម្ងាយប្រមាណដែរបងអឺចម្ងាយប្រវែងប្រហែលខ្ញុំចេញពីផ្ទះម្ដាយខ្ញុំណោផ្ទះម្ដាយខ្ញុំមានផ្លង់តូចទេផ្លូវតូចទេដែលចេញមកហ្នឹងគឺចេញមកងាកមកខ្វាច់មកគឺចម្ងាយប្រហែលជា3 4ម៉ែត្រពីខ្ញុំມັນឆ្ងាយມັນឆ្ងាយប្រមាណនេះបាទប៉ុន្តែគ្រាន់ថាសង្កេតមើលមកដំបូងគឺឃើញកញ្ចក់ប្រវែងបបិចឲ្យឃើញចង្កៀងព្រេងកាតច្បាស់ជាងគេហ្នឹងហ្មងចង្កៀងព្រេងកាតហ្នឹងបំភ្លឺអាកញ្ចក់ប្រវិចហ្នឹងឲ្យយើងកាន់តែភ្លឺມັນតិចមកលេងឃើញសក់សសក់សខ្ញុំក៏ថាឆ្ងល់នៅក្នុងចិត្តអុយឈរបងអុយអពេលហ្នឹងដូចជាដេកដេកដល់ពេលអញ្ចឹងទៅខ្ញុំថាចុំហើយចុះនិយាយគាត់មកពីណាយើងដូចព្រឺសបល់មិនខ្ញុំនិយាយអាពេលខ្ញុំជុំខ្ញុំអត់ព្រឺសបល់ទេដល់ពេលយកមកនិយាយលេងទៅជាព្រឺសបល់មកមកបាទស្រាប់ដល់ពេលហើយខ្ញុំក៏វាយចតុលម៉ូតូទៅខ្ញុំក៏ទៅក្នុងនាមដូចថាយើងជាមនុស្សដែលមានសជីវធម៌ពេលដែលមនុស្សចាស់កំពុងតែរងវិបត្តិអញ្ចឹងថាតើយើងគួរតែប្រឡែងគាត់ចោលឬមួយក៏ទៅហើយខ្ញុំអត់មានជំនឿថាគាត់ជាអ្វីទេជាអរូបរាងបាទចុះបើគាត់រូបរាងគាត់ចេញមកពិតពិតហើយហ្នឹងខ្ញុំក៏បោះចតុលម៉ូតូហើយខ្ញុំក៏ដើរទៅជិតគាត់ខ្ញុំសួរលោកជាយលោកជាយគាត់ធ្វើចឹងរត់ទៅលឺហ្នឹងហើយខ្ញុំទៅដល់ចិត្តគាត់តែខ្ញុំអត់ហ៊ានប៉ះទេមានអារម្មណ៍មួយថាម៉ែខ្ញុំនិយាយថាកុំទុកចិត្តពេកពេលជប់បាទចឹងអត់មានអារម្មណ៍មួយដូចយករយកដៃទៅប៉ះគាត់ដកមកវិញលោកយាយងាកមើលមកយើងមកភ្នែកគាត់មុតហើយមុខគាត់រៀងដូចកាចបាទដល់ហើយបានគាត់ទម្លាក់ទឹកមុខហ្នឹងមកវិញបន្តិចម្ដងបន្តិចម្ដងដើម្បីទៀមទាចំណាប់អារម្មណ៍ពីយើងបាទឲ្យយើងអាណិតគាត់អូពេលហ្នឹងខ្ញុំក៏ដូចមានចិត្តអាណិតមនុស្សចាស់បាទហើយម៉ែខ្ញុំនឹកដល់ម្ដាយខ្ញុំដែលកំពុងតែឈឺនៅក្នុងទៀតអញ្ចឹងខ្ញុំថាលោកយាយអត់កូនចៅគេមេចង់រោភ្លៀងឯងលោកយាយបើថាមិនលោកយាយចូលទៅសញ្ញាផ្ទះគេដែលថាគេធ្វើអាសញ្ញាបាំងអញ្ចឹងហ្នឹងណាឲ្យចូលមកដេកនៅខាងក្នុងទៅលោកយាយហ្នឹងគាត់ងើបឡើងមកចៅអើយយាយត្រូវការនៅរងចាំមនុស្ស5នាក់ដែលមកទទួលយាយនិយាយដាក់ខ្ញុំអញ្ចឹងបាទចំណោហើយពេលហ្នឹងខ្ញុំថាចុះមនុស្សណា5នាក់ដែលត្រូវមកទទួលគាត់ពេលយប់បាទខ្ញុំក៏សួរថាគាត់នៅដល់ណាដែរលោកយាយមិនដឹងថាគេមកពីទិសណាឯងបាទស្រាប់ដល់អញ្ចឹងទៅខ្ញុំថាអញ្ចឹងលោកយាយអញ្ជើញចូលទៅខាងក្នុងទៅដេកនៅអាសញ្ញាផ្ទះគេហ្នឹងណានៅចាំទៅស្រាប់ដល់អញ្ចឹងទៅគាត់ងាកមកយើងអញ្ចឹងភ្នែកគាត់សម្លឹងមកយើងដូចថាហេតុអីបានជាមិនប៉ះគាត់ដូចថាគាត់ចង់ឲ្យយើងប៉ះគាត់គ្រាយើងចូលតែខ្ញុំអត់ខ្ញុំរឹង
ខ្ញុំអត់ហ៊ានគ្រាចូលបាទព្រោះនឹកឃើញពេលហ្នឹងខ្ញុំនឹកឃើញខ្ញុំថាអូបណ្ដាខ្ញុំបានផ្ដាំថាបើពេលយកជួបរឿងអីហេតុការអីចម្លែកចម្លែកកុំទៅប៉ះស្រាប់ដល់ពេលនោះហើយភ្នែកគាត់មើលមកយើងអូនបាទពីបីដូចជាកំហឹងចង់កំហឹងអីដាក់យើងអញ្ចឹងទៅគុំពីថ្ងៃណាដូចគុំពីថ្ងៃណាមកអញ្ចឹងតាំងខ្ញុំថាលោកជាលោកជាចូលទៅក្នុងឥឡូវខ្ញុំប្រញាប់ទៅផ្ទះហើយពេលនោះខ្ញុំមានអារម្មណ៍មួយគិតថាខ្ញុំនឹងទៅហើយបាទស្រាប់ដល់ពេលខ្ញុំប្រឆេះម៉ូតូប្រឆេះអត់ឆេះដល់ពេលប្រឆេះអត់ឆេះខ្ញុំងាកមើលម្ដងទៀតមកផ្លែតដែលខ្ញុំទៅងាកទៅប្រឆេះម៉ូតូហ្នឹងអូនលោកចំណូលគិតមើលថាតើប្រវែងដែរពីផ្លូវថ្នល់ហើយនឹងផ្ទះស្រាប់ផ្ទះហ្នឹងសួរថាបើយើងវិញយើងអត់តន់ទេណាបាទគាត់ទៅអង្គុយចកកុកនឹងអាសញ្ញាគេដាក់ហ្នឹងអង្គុយមកផ្ទះគេព្រលឹងខ្ញុំមានអាព្រលឹងក្នុងអារម្មណ៍ខ្ញុំណាគឺថាមានគិតថាយាយនេះប្រហែលជាមិនមែនមនុស្សទេប្រហែលជាអរូបហើយបាទអញ្ចឹងចង់អារម្មណ៍មួយទៀតខ្ញុំថាខ្ញុំធ្វើរឹកខ្ញុំឲ្យខែងដាក់យាយហ្នឹងដើម្បីព្រោះម៉ែខ្ញុំផ្ដាំថាបើជួបកុំឲ្យយើងខ្នងបើជួបអញ្ចឹងណាបាទកុំឲ្យចោះចាញ់ហើយភ្នែកបើសម្លឹងមកយើងត្រូវសម្លឹងវិញហើយសម្លឹងឲ្យមុតវិញដូចមិនបាច់ទេនេះដល់ចឹងខ្ញុំក៏ដើរទៅម្ដងទៀតខ្ញុំដើរទៅម្ដងទៀតដើរថ្នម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 ពេលនោះខ្យល់បក់លឿនហើយសម្លេងឆ្កែលូពីចម្ងាយមកខ្ញុំថាអញនោះមែនទេអញជួបមែនទេតែពេលនេះខ្មោចហើយមក 100% គឺដឹងតែខ្មោចហើយប៉ុន្តែអត់ចោះចាញ់ទេដើរទៅជិតគាត់ទៅជិតគាត់លឹងងាកមកដូចក្នុងខ្សែភាពយន្តអញ្ចឹងបាទលោកចំណោបាទអញ្ចឹងបានថាអ្នកផលិតរឿងខ្មោចអីអីគេធ្វើមកវាហាក់ដូចជាមានទុនដើមដូចថាដើមទុនពីអរូបនឹងខ្លះខ្លះហើយបានគេធ្វើបានបាទងាកមកខ្វាច់មាត់គាត់ស៊ីស្លាហៀទឹកមាត់ស្លាឡើងអាខ្លាក់ហើយទឹកមាត់ស្លានឹងមិនមែនជាទឹកមាត់ស្លាទៀតបាទខ្ញុំមើលទៅដូចមិនមែនជាទឹកមាត់ស្លាទេកົບចឹងយកដៃជូតចឹងមកហើយមានអាកសែងជូតលលិះលលាក់មើលទៅដូចគូឲ្យខ្ពើមបាទវាហាក់បីដូចជាកំពុងតែស្រែកឃ្លាននៅចំណីអ្វីមួយពេលនោះខ្ញុំក៏ដើរចូលចិត្តខ្ញុំថាលោកយាយធ្វើចឹងខ្ញុំខ្លាចណាខ្លាចស្អីយងធ្វើដាក់ខ្ញុំចឹងខ្លាចស្អីស្រាប់ដល់ចឹងខ្ញុំថាខ្ញុំទៅហើយខ្ញុំក៏ឡើងម៉ូតូទៅគេគាត់ថាចោលមុខខ្ញុំចឹងបាទមិននិយាយទៅព្រឺសបល់ចោលមុខខ្ញុំចឹងខ្ញុំក៏ធាក់ម៉ូតូចេញទៅបាត់ធាក់ឆេះហើយម្ដងហ្នឹងហើយខ្ញុំធាក់ឆេះជប់អារម្មណ៍ចឹងអញ្ចឹងបានថាផ្ដាំបងប្អូនដែរជាទស្សនិកជនដែលកំពុងតែស្ដាប់រាត្រីរន្ធត់នេះគឺបើជួបគឺកុំធ្វើស្លន់ឲ្យសោះបាទអាហ្នឹងបើសិនជាជួបបាទគឺកុំស្លន់ឲ្យសោះពង្រឹងស្មារតីឲ្យនឹងថឹងមើលឲ្យចំចំនៅសភាវៈអាក្រក់ហ្នឹងដែលកំពុងតែធ្វើដាក់យើងបាទនេះហើយគេថាបើយើងឈ្នះគឺយើងឈ្នះពេលហ្នឹងហើយបាទហើយបើយើងអត់ឈ្នះទេគឺយើងនឹងអាសភាវៈអាក្រក់ហ្នឹងគឺវានឹងក្របសង្កត់មកលើយើងហើយលោកចំណូលយល់ឃើញថាដូចខ្ញុំអញ្ចឹងដែរបាទអាហ្នឹងដូចឆ្កែដេញខាំបើយើងអត់រត់ក៏វាហ៊ានដែរណាបាទតែបើយើងហ៊ានទៅរត់វាដេញរត់ខាំខាំដកបាក់ចង្គមអត់ស្ដាយទេបាទបាទពេលនោះខ្ញុំក៏បើកម៉ូតូហើយខ្ញុំថាខ្ញុំនឹងទៅនិយាយឯងចង់ងាប់ងាប់ទៅរស់រស់ទៅខ្ញុំឆេះម៉ូតូវឹងបើកចេញចុះអាងថាគាត់ចូលក្នុងហើយហើយណាមួយអំពើមនុស្សធម៌យើងក៏កើតមានឡើងដែរតែគាត់ធ្វើឲ្យយើងរៀងដូចមិនអាចយកអាសាគាត់បានណាអញ្ចឹងខ្ញុំយកប្រយោជន៍ឲ្យពេលណាធាក់ម៉ូតូវឹងប្រឆេះងោងងាកក្រោយបាត់យាយនឹងចគៀងព្រេងកាត់រត់តាមខ្ញុំហ្មងចោមហើយអូនអើយសក់បាសអារបៀបមិននិយាយចឹងទៅចាប់ឡើងព្រឺហ្មងតបតែខ្លួនឡើងកប់ហ្មងហើយចគៀងព្រេងកាត់ទៅអញ្ចឹងចគៀងព្រេងកាត់ដូចអញ្ចឹង
ដេញតាមយើងវាដូចក្នុងរឿងចិនវិញហើយវាដូចក្នុងរឿងខ្សែភាពយន្តចឹងអូមិននិយាយទៅវាឡើងព្រឺសម្បុរឲ្យដូចយើងគោរាវរាវពោះមិនហ្នឹងដេញតាមដេញតាមខ្ញុំថាខ្ញុំពេលហ្នឹងគឺខ្ញុំងាកម៉ូតូខ្ញុំងាកក្រោយខ្ញុំបត់ម៉ូតូមកខ្ញុំថាខ្ញុំបុកព្រឹកចគៀងនឹងអស់អាឡុតហ្មងស្រាប់ដល់ថាអាឡុតទៅឬសូសំលេងសើចបាទតាំងដល់ហើយហែងចាំមើលស្អែកហែងចាំមើលស្អែកថាឲ្យថាខ្ញុំចឹងបាទរឿងដូចថាតាំងចិត្តថាមិនខ្លាចទេតែទីបំផុតយើងជាមនុស្សហើយបេះដូងយើងសាងពីសាច់ហើយនឹងឈាមអូនបាទអាការខ្លាចហ្នឹងគឺគ្របដណ្ដប់មកលើខ្ញុំតោះបានញ័រដៃញ័រជើងចឹងទាញសោមកចាក់ឡើងញ័រដៃចឹងចាក់សោទ្វារផ្ទះបិទទ្វារផ្ទះវិញចូលដេកមកយប់នឹងតំមខ្ញុំដេកលក់សូត្រធေါ်ផងអីផងអូនហើយអ្នកមោតស័ក3ចប់ថ្វាយអង្គមខ្នើយផងអីផងលុបមុខផងអីផងរំតដេកទាញភួយសដបហើយប្រមូលអារម្មណ៍យកមកដេកឲ្យលក់វាជាប់ដិតដាមខ្លាំងហ្នឹងហើយវាជាប់ដិតមកផ្លែតហ្នឹងដូចខ្ញុំឃើញហ្នឹងណាបាទបាទបើអញ្ចឹងបាននិយាយថាបើមិនជឿសូមកុំប្រមាថបាទបាទសូមចង់ឲ្យនិយាយបងប្អូនយើងទាំងអស់គ្នាបាទបើមិនជឿកុំប្រមាថអរុបគឺនៅពីពេញផែនដីយើងហ្នឹងបាទគឺមានពិតប្រកបមែនបាទពិតចឹងហើយបាទហើយនៅពេលដែលខ្ញុំជួបពេលដែលខ្ញុំមើលការសម្ភាសរបស់ព្រះអង្គម្ចាស់ច័ន្ទមនីបាទព្រះអង្គក៏តែងតែមានរឿងនឹងយកមកនិយាយដែរបាទអញ្ចឹងវាពិតមែនមានមែនអរូបគឺមាននេះវិញជុំវិញខ្លួនយើងអូនគ្រាន់តែយើងមើលមិនឃើញបាទបាទនៅពេលដែលខ្ញុំភ្ញាក់ឡើងការងារខ្ញុំខ្ញុំរៀបចំការងារចេញទៅធ្វើការបាត់ហើយបាទចេញទៅបាត់ពេលដែលខ្ញុំត្រឡប់មកវិញខ្ញុំមិនចូលមើលម្ដាយខ្ញុំឈឺវិញអូនអើយអឺសំទោសនិយាយម្លងតិចមែនពេលដែលខ្ញុំរៀបចេញទៅធ្វើការខ្ញុំក៏ឈប់ទៅមើលម៉ែខ្ញុំឈឺសិនហើយបាទខ្ញុំចេញទៅខ្ញុំក៏ប្រាប់មីងមួយនៅមុខផ្ទះហ្នឹងខ្ញុំថាមីងអើយយុគមីងខ្មោចឡងខ្ញុំអាឡងអីគេលោកគ្រូគាត់សួរខ្ញុំអញ្ចឹងបាទខ្ញុំឃើញយាយម្នាក់សក់សហើយអុចចគៀងពេងកាត់កាន់បំភ្លឺរងចាំគេមកទទួលគាត់បាទមកទទួលគាត់ស្រាប់ដល់ពេលអូយគ្រូឯងអត់រឿងអត់រឿងមកនិយាយប្រាប់អញ្ចឹងឲ្យនៅមុខផ្ទះខ្ញុំផងខ្ញុំថានៅមុខហ្នឹងហើយគាត់ថាគាត់ចាំទទួលគេបាទខ្ញុំក៏ប្រាប់គាត់ប៉ុណ្្នឹងហើយមីងហ្នឹងគាត់ថាហេអត់អត់ប្រលំឡើងមកកៅឆាយនិយាយរឿងអញ្ចឹងមកប្រាប់ឯងខ្ញុំក៏ចេញទៅធ្វើការបាត់ទៅពេលដែលខ្ញុំត្រឡប់ពីធ្វើការមកវិញមីងហ្នឹងរត់មកដូចយើងទៅហេបទៅហោប្រាប់យើងលោកគ្រូអូយលោកគ្រូមុខរះឡើង5នាក់ងប់ដឹកយកទៅប៉ែតអត់តន់គាត់ចាំចឹងមែនគាត់ចាំមើលនិយាយទៅខ្ញុំពឹងបាទចង់លេចនោមតិចចង់អីតិចមិនទេនេះដូចជាវាស្ដែងទៅបើកុំនិយាយអត់អីទេតែដល់ពេលនិយាយទៅវាស្ដែងស្រាប់ដល់ពេលហើយចឹងទៅថាងាប់5នាក់លោកគ្រូលោកគ្រូឯងអត់ប្រាប់ខ្ញុំខ្ញុំអត់ជឿទេបើលោកគ្រូឯងទៅធ្វើការបាត់លោកគ្រូឯងកុំជួបខ្ញុំព្រឹកមិញថាមានយាយម្នាក់នៅចាំគេមកទទួលគាត់គាត់និយាយថាគេមកទទួលគាត់តែតាមការពិតគាត់នៅចាំទទួលគេទេនិយាយផ្ទុយបាទដល់ហើយចឹងទៅខ្ញុំក៏ថាអូយគាត់ទៅមិញអើយស្ដែងណាស្ដែងមែនចឹងមិញឯងគាត់ថ្នាក់ចរាចរណ៍ហ្នឹងហើយគាត់ក៏ជឿទៅតាមចាស់ចាស់និយាយគាត់ក៏ទៅមុនលោកមុនអីមកសូត្រមុនបោះតបោះអីនៅកន្លែងហ្នឹងទៅបាទដល់ពេលយប់ហ្នឹងខ្ញុំមកមើលម៉ែខ្ញុំកំឡោម៉ែខ្ញុំទៀតហើយបាទពេលដែលខ្ញុំចេញណាយាយហ្នឹងយួរប្រវិចមកដើរឡើងត្រង់ឆ្កត់មកខ្ញុំពេលដែលគាត់យួរប្រវិចគាត់មកហ្នឹងណាលោកយាយហ្នឹងហ៎យាយហ្នឹងគាត់យួរប្រវិចគាត់ដើរមករកខ្ញុំអាថ្ងៃទី2ប្រវិចហ្នឹងណាបើខ្ញុំមើលមកផ្លែតថាប្រវិចស្អាដល់មើលមកផ្លែតក្បាលមនុស្សបាទហើយ
យាយនឹងគាត់ថាមុខលោកគ្រូវ៉ៃងប់រៀលហើយមានម្នាក់ទៀតដាច់ក្បាលអូគឺក្បាលមែនទេបាទបាទចឹងមិនមែនកធរទេណាមិនមែនប្រវិចទេបាទមុនជាប្រវិចគាត់ថ្ងៃទី1ដល់ថ្ងៃទី2គាត់យួរមកខ្ញុំមើលទៅឃើញថាប្រវិចស្អាវដល់មើលឲ្យច្បាស់មែនតើគឺក្បាលមនុស្សបាទក្បាលមនុស្សដែលដាច់បុកនឹងបាទខ្ញុំអូយព្រឺសបុលបាទស្លៀកសឡុយអញ្ចឹងមកពាក់អាលែងធំដូចថ្ងៃមុនហើយដើរមកអញ្ចឹងញុកអាកទួលណាអេអាបាឈប់សិនអេយាយស្អាប់អញមិនចេះអញទៅមុខឲ្យថយក្រោយនេះនឹកក្នុងចិត្តឯណាវិញអញគិតទៅមុខឲ្យថយក្រោយស្អាប់ដល់អញ្ចឹងញ័រជើងតាត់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 អញ្ចឹងហៅតាអូម៉ូតូធាក់ម៉ូតូក៏ធ្វើអាកពេលយប់ដែរពេលយប់បាទខ្ញុំថាតាំងចិត្តថាមិនខ្លាចទេស្អាប់ដល់លីហើយលីហើយណាអូយល្អអ่ะបាន5ចិត្តហឹងណាធ្វើអីក៏ធ្វើមិនបានដែរអញថាយកហើយនឹងឲ្យមកជួយចាំអញណាអូគាត់ចង់យកខ្ញុំឲ្យនៅចាំហ្នឹងចាំជំនួសដល់ពេលខ្ញុំអត់នៅខ្ញុំយើងរឹបយាយនេះមើលទៅរៀងដូចមិនស្រួលហើយណាខ្ញុំក៏ថាយាយហើយយាយនិយាយអីហ្នឹងអើយយាយអីខ្សួយបាត់អស់អាលីងបាទសល់តែស្បៃរីត្រីហើយខ្ចល់ឡើងតិចតិចតិចសំលេងឆ្កែលូមកមែនដូចក្នុងកុនបាទខ្ញុំចាប់ច្បាស់នេះស្ដែងពេកស្ដែងពេកក្នុងសភាពដំបងដែលបងទៅឈរតែបើសិនដែលបងបញ្ជាក់ថាគាត់ចង់ឲ្យប៉ះណាអាកាលវៈដំបងខ្ញុំសិនជាប៉ះច្បាស់ហើយមិនដឹងយ៉ាងម៉េចទេបើខ្ញុំប៉ះច្បាស់ហើយហើយបើខ្ញុំយកភាសាអស់ហ្នឹងយកមកនិយាយប្រាប់គេនិយាយដូចលោកចំណូលអញ្ចឹងដែរគេថាបើសិនជាជនឯងហ៊ានតែប៉ះបាទជនឯងច្បាស់ជាជាប់ហើយនិយាយនឹងទៀងជាប់បាទអញ្ចឹងហើយគាត់ថាគាត់លីហើយគាត់ទៅហើយបាទហើយអញ្ចឹងតាំងពីហ្នឹងមកគឺអត់ឃើញនិយាយនឹងគេខ្ញុំក៏ឲ្យតែមកដល់គឺខ្ញុំយកអង្គយកអីកវិះអញ្ចឹងចំណុចនេះគឺរឿងហ្នឹងគឺខ្ញុំបានឃើញតែប៉ុណ្្នឹងឯងហើយខ្ញុំក៏ចង់ជម្រាបបងប្អូនទស្សនិកជនហើយបងប្អូនដែលជាអ្នកស្ដាប់ទាំងអស់សូមកុំឲ្យមានដូចថាចិត្តមួយថាបើសិនជាបងប្អូនមិនជឿទេបងប្អូនមិនជឿក៏កុំជឿចោះណាតែហើយកុំប្រមាថកុំជេរកុំអីអីដើរទៅណាមកណាចាស់ទុំតែងតែប្រាប់ពេលដែលយើងហូបអីហូបអីយើងត្រូវតែដាក់បាទសែនឲ្យគេពីព្រោះនៅជុំវិញខ្លួនយើងបាទនៅជុំវិញខ្លួនយើងគឺមានបាទអានេះខ្ញុំអត់និយាយពីកន្លែងស្ទីឌីយ៉ូសំភារបស់យើងផងបាទបាទគឺខ្ញុំថាច្បាស់ជាមានហើយខ្ញុំក៏សប្បាយចិត្តដែរដែលឃើញក្រុមការងារឃើញអីអីក្រុមការងារយើងណាបាទមុននឹងចាប់ដើមកិច្ចសំភារខ្ញុំគឺអស់លោកបងប្អូនទាំងអស់គឺមានការស្ពះបត់ជើងហើយសុំអុជធូបអុជអីអីហ្នឹងគឺជាការត្រឹមត្រូវបាទមើលមកគឺខ្ញុំពេញចិត្តបាទធ្វើអញ្ចឹងមកបើយើងដឹងគេក៏ដឹងយើងបើយើងគោរពគេក៏គោរពយើងយើងអត់បំពានគេក៏អត់បំពានយើងដែរហើយលោកចំណូលថៃដឹងថាអភូតហេតុផ្លែកផ្លែកបាទហើយនឹងអរូបដូចនិយាយដដែលអញ្ចឹងគឺនៅជុំវិញខ្លួនយើងជានិច្ចហើយមួយវិញទៀតឬសូពាក្យមិត្តរបស់ខ្ញុំម្នាក់បានផ្ដាំបាទជួនឯងត្រូវចាំថាអ្នកដែលជួយយើងលឿនបំផុតគឺមានតែខ្មោចទេបាទដែលចាំជួយយើងបានលឿនបំផុតព្រោះខ្មោចអត់ចេះប្រកាន់អីច្រើនទេអត់ចេះប្រកាន់ថាអូតើតើចេះតើតើចោះអីអីបើយើងលើកដៃសាពះអើយលោកអើយអរុកអរិយនេតាប្រៃភ្នំអ្នកថែរក្សាតំបន់ហ្នឹងអីអីសូមជួយខ្ញុំផងគឺគេជួយយើងលឿនបំផុតហើយបើសិនជានៅចាំនេះនិយាយទៅសូមខន្តីអភ័យទោសផងបើសិននឹងខ្មោចគឺជួយយើងលឿនបំផុតតែខ្មោចក៏យើងតាមព្យាបាទយើងក៏លឿនបំផុតដែរបាទបាទត
តែគឺមានតែព្រះពុទ្ធព្រះធម៌ព្រះសង្ឃដែលយើងសុំឲ្យបបៀសជៀសឆ្ងាយនៅអភូតហេតុចម្លែកចម្លែកចង្រៃចង្រៃហ្នឹងគឺថាសុំឲ្យជៀសឆ្ងាយចុះបាទពាក់ព័ន្ធនឹងពពួកអមនុស្សនេះសម្ដេចព្រះសង្ឃរាជជួនណាតក៏លោកធ្លាប់មានថេរវការបញ្ជាក់អំពីពួកភូតពួកអីមានពីសពេញផែនដីច្រើននៅចឹងដែរបងហើយបើគិតថាសម្ដេចព្រះសង្ឃរាជមានថេរដីកាមិនត្រូវក៏យើងគួរតែជឿនៅក្នុងទ្រឹស្ដីក្នុងពុទ្ធសាសនាក្នុងពុទ្ធសាសនាគឺសម្ដែងច្បាស់ 100% 1000% ពីពពួកអមនុស្សពពួកអរូបហើយពពួកអរូបវាមិនមែនមានរូបដូចយើងទេចឹងបានថារឿងពពួកអមនុស្សនេះយើងអត់ជឿក៏អត់បានដែរព្រោះវាមានពិតប្រាកដហើយពពួកអននេះវាអត់មានរូបប្រាកដដូចយើងទេបើវាពពួកហ្នឹងគេចង់សម្ដែងបង្ហាញរូបឲ្យអ្នកណាឃើញអ្នកនោះឃើញហើយឧទាហរណ៍ថាចឹងបានក្នុងពុទ្ធសាសនាលោកមានវិន័យមួយសម្រាប់ភិក្ខុសង្ឃមុននឹងចូលកុដិចូលបន្ទប់ទឹកអីហ្នឹងឲ្យគោះគោះទ្វារ3ដងណាដើម្បីឲ្យជាសញ្ញាដល់ពពួកអស់ហ្នឹងឲ្យវាដឹងថាមានគេចង់ចូលហើយបើសិនជាអត់ចង្ការវាភ័យស្លន់ស្លោអាចចូលច្បាច់បេះដូងយើងបានបានបានហ្នឹងឯងដែលថាមានអ្នកខ្លះគេស្លាប់នឹងវាគាំងវាឈរបញ្ជាសាគេថាខ្យល់កោបាទហើយមួយវិញទៀតចំណោបាទនិយាយមកចេះនឹកឃើញណាបាទបាទបានថាសូមប្រាប់បងប្អូនទាំងអស់គ្នាដែលជាជនរួមជាតិកម្ពុជាទាំងអស់បាទទៅណាមកណាសូមឲ្យគោរពកន្លែងគេផងណាបាទដូចជាទៅផ្ទះសំណាក់ទៅសន្តាគារបាទគឺយើងរៀបនឹងចាក់សោចូលណាបងប្អូនសូមគោះទ្វារ3ដងបាទតុកតុកតុកឲ្យចាំចាក់សោបើកទ្វារបបក្រែគេរៀបអីហ្នឹងយើងទៅយើងរលាស់ភួយយើងទាញខ្នើយទាញអីយកមកគោះចេញកតុបទឹកបើកមកគោះចេញដូចលោកចំណោមានសាសន៍មិញហ្នឹងអញ្ចឹងបាទដេញចេញហើយប្រាប់ថាចេញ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 ពេលនោះយើងនឹងគេងលក់ស្កប់ស្កល់យើងអត់មានបាច់ដូចថាភ័យព្រួយក្នុងការយល់សពអាក្រក់សុបិនអាក្រក់អីអានេះតាមខ្ញុំដឹងហ្នឹងណាបាទបើជឿក៏ជឿបើមិនជឿសុំកុំប្រមាទអីបាទបើមិនជឿទេគិតពិចារណាទៅពិចារណាខ្លួនដោយខ្ញុំរាល់ពេលដែលខ្ញុំមកថតកម្មវិធីមុននឹងខ្ញុំចូលក្នុងស្ទូឌីយោមិនដឹងថាក្រុមការងារគាត់ចាប់អារម្មណ៍លើខ្ញុំអត់ទេណាខ្ញុំតែងតែគូសទ្វារគូសទ្វារខ្ញុំមិនដែរចោលទេទម្លាប់របស់ខ្ញុំបើទោះជាមានមនុស្សនៅក្នុងស្ទូឌីយោនឹងមុនខ្ញុំក៏ខ្ញុំត្រូវតែគូសដែរទី1ខ្ញុំឲ្យសញ្ញាដល់ក្រុមការងារដឹងថាមានគេចង់ចូលទី2ខ្ញុំឲ្យសញ្ញាទៅពពួកអមនុស្សជួនកាលពួកហ្នឹងគេនៅពីវេពីការដល់យើងរុញទ្វារបខំទៅវាអាចនឹងថាគេភ័យគេស្លន់ដែរគេខឹងបាទវាអាចនឹងមានរឿងអីកើតឡើងព្រោះរឿងហ្នឹងនៅក្នុងពុទ្ធសាសនាគឺកំណត់ចែងជាច្បាប់សម្រាប់ភិក្ខុសង្ឃតែម្ដងដូចជាត្រូវអាបត្តិទុកត់នៅពេលដែលភិក្ខុសង្ឃនឹងបើកទ្វារចូលហើយអត់បានគូសទ្វារជាសញ្ញាណាមិនថាចូលបន្ទប់ទឹកឬក៏បន្ទប់សង្ឃអីហ្នឹងទេអញ្ចឹងបានថារឿងអបិយជំនឿមួយចំនួនរឿងអរូបមួយចំនួនយើងថាអត់ជឿក៏ថាបានដែរប៉ុន្តែបើសិនជាយើងសិក្សាទៅតាមក្បួនច្បាប់ក្នុងពុទ្ធសាសនាចំណុចខ្លះគឺមានសម្ដែងច្បាស់ច្បាស់តែម្ដងហើយក្នុងក្បួនច្បាប់អន់ហ្នឹងមិនមែនយើងអ្នកតសេទេគឺជាពុទ្ធដីកាសុទ្ធសាររបស់ព្រះសម្មាសម្ពុទ្ធហើយរឿងមួយចំនួនធំទៀតដែលព្រះអង្គអាចបានសម្ដែងនេះគឺវានៅប្រប្រាក់ប្រព្រឹកច្រើនណាស់ជាមួយនឹងកិលេសតណ្ហាជាមួយនឹងមនុស្សសត្វលោកបាទបាទហើយខ្លះតែគេរៀនធម៌ជាន់ខ្ពស់ទៅវាគិតតែពីរឿងជាន់ខ្ពស់អាទាបទាបនេះមើលមិនឃើញណាបាទរឿងអាគមអោមអាមរឿងសិលវិជ្ជារឿងអីហ្នឹងអត់យូរយូរទៅដូចជាបដិសេធរឿងអស់ហ្នឹងអស់លីងតែពិតរឿងអស់ហ្នឹងមានពិតប្រាកដបាទមានពិតប្រាកដបាទក្នុងឆាកជីវិតខ្ញុំគឺថាច
ជួបរឿងអភូតហេតុប្លែកប្លែកនឹងច្រើនបាទសូម្បីតែចេញទៅថតក៏ជួបដែរហើយពេលចេញទៅថតហ្នឹងបើសិនជាលោកចំណោចង់ដឹងច្បាស់បាទបាទគឺថាក្រុមការងារទាំងអស់ហៅមកហៅហៅក្រុមការងាររឿងថតរឿងព្រាយពូសហ្នឹងមកបាទអូតែភ្នំខៀវយើងនៅខេត្តកពតហ្នឹងបាទបាទឲ្យច្បាស់តែងហ្មងការឡងបើអញ្ចឹងដោយសារពេលវេលាមានកំណត់អញ្ចឹងខ្ញុំមិនអាចឲ្យប៉ះអត់ដែរអូហ្នឹងហើយចឹងអូកុំឲ្យចេញឈ្មោះអូឈប់ហើយហ្នឹងឈប់ហើយបាត់បាត់ហើយហ្នឹងដោយសារខ្មោចឡងពេកអូបិទបិទនៅចាំអំងមូទ្រេនអញ្ចឹងហើយនៅខាងនេះអូតែភ្នំខៀវតែឥឡូវលែងជាអូតែហើយឥឡូវបិទបាត់ហើយដោយសារឡងពេកខ្ញុំនិយាយហ្នឹងគឺនិយាយពិតប្រកបមែនបាទចឹងអរគុណដល់បងលីសុកជុនណាលីសុកជុនបាទឈ្មោះបរុសហើយក៏ប្រកែវោហាស័ព្ទហ្នឹងវាថាស្ដាប់ទៅមិនមែនធំទៅបរុសទេគឺបាសរោមទៀតចឹងអរគុណបងច្រើនណាស់ដែលបានអញ្ជើញចូលរួមចែកលេខក្នុងកម្មវិធីរីត្រីរន្ធត់នេះហើយកម្មវិធីយើងក៏សូមបញ្ចប់ត្រឹមនេះចុះហើយយើងក៏មិនភ្លេចដល់ម្ចាស់ឧបត្ថម្ភកម្មវិធីផងដែរដែលតែងតែឧបត្ថម្ភនៅកម្មវិធីយើងខ្ញុំនេះជារៀងរាល់សប្ដាហ៍ទឹកក្រែធម្មជាតិបាតុមវ័នពោពេញដោយសារធាតុរ៉ែសំខាន់ៗការពារសុខភាពឆ្អឹងរក្សាលំនឹងសម្ពាធឈាមនិងកម្រិតជាតិស្ករ pH រហូតដល់ 7.9 ធ្វើឲ្យសុខភាពរហូតក្មេងជាងវ័យពីធម្មជាតិពេលកំងភ្លៀងបាត់បោគេហាក់ថានភ្លៀងថ្មដាថារដាយរីសតមានទីធ្លាធំទូលាយទឹកជ្រោះធម្មជាតិជ្រលងក្នុងយ៉ាងស្រស់ស្រាយនិងមានកន្លែងកំសាន្តយ៉ាងច្រើនដូចជាកន្លែងបោះតង់ជាប់មាត់ទឹកស្ពានយោលអាងហែលទឹកផ្ទះបឹងគីឡូដាច់ដាច់ពីគ្នាមានផ្ទះវិឡានិងអាងហែលទឹកជាលក្ខណៈ private កញ្ចក់សម្រាប់អង្គុយលេងនិងអាចកុំងអាហារបានគ្រប់មុខយ៉ាងឆ្ងាញ់ពិសានិងមានកន្លែងក្មេងលេងយ៉ាងសុខសវត្ថិភាពទីតាំងនៅលើផ្លូវជាតិលេខ55ស្រុកវាលវែងខេត្តពោធិ៍សាត់នៅជិតព្រំដែនខ្មែរថៃត្រឹមតែ10គីឡូម៉ែត្របាទដូច្នេះខ្ញុំតំណាងឲ្យម្ចាស់ឧបត្ថម្ភកម្មវិធីសូមជូនជាថវិកានេះដល់បងអូមានអត់បាទអរគុណបាទសម្រាប់សុភ័យអញ្ជើញទៅវិញសុភ័យចាក់សាំងចាក់អីណាហើយចុងក្រោយនេះបងមានពាក្យបច្ច័យត្រូវផ្ដាំផ្ញើដែរបាទបាទជាដំបូងនេះគឺថាភ្ជាប់នៅស្រោមសម្បត្តិនេះក៏សូមថ្លែងអរគុណចំពោះស្រោមសម្បត្តិបាទដែលជាសុភ័យសដាក្នុងការធ្វើដំណើរទៅវិញបាទសូមអរគុណម្ចាស់កម្មវិធីណាបាទហើយវគ្គទី2ក៏ខ្ញុំសូមអរគុណដល់បងប្អូនទស្សនិកជនទាំងអស់ដែលគាំទ្រក្នុងការតាមដានទស្សនានៃកម្មវិធីរាត្រីរន្ធត់បាទហើយបើសិនជាបងប្អូនជឿក៏បានមិនជឿក៏បានបាទពួកខ្ញុំនេះគឺមិនមែនយករឿងប្រឌិតយកមកនិយាយទេបាទគឺជារឿងពិតដែលខ្ញុំបានឃើញហើយក្នុងឆាកជីវិតរបស់ខ្ញុំនេះគឺជួបច្រើនអាបក៏ជួបបាទខ្មោចឡងនៅក្នុងផ្ទះសំណាក់ក៏ជួបគឺក្នុងក្រុមការងារដែលទៅដឹកនាំរឿងកាលហ្នឹងរឿងព្រៃពោះដឹកនាំដោយលោកកុំចន្ទធីសួរគាត់មើលមកក្រុមការងារគឺដឹងទាំងអស់ហៅមកអត់មានខុសមកឡងមកយប់ឡើងញ័របើអញ្ចឹងសូមបងប្អូនមេត្តាខន្តីអភ័យទោសនៅពេលដែលរាល់ពាក្យកំហុសឆ្គងរបស់ខ្ញុំដែលនិយាយទៅមានការពាក្យខ្លះមិនសមរម្យពាក្យខ្លះដែលថាស្ដាប់ទៅដូចថាមិនគប្បីសូមមេត្តាខន្តីអភ័យទោសហើយក៏សូមរៀបចំដូចជានៅក្នុងផ្ទះយើងក៏ដោយអីក៏ដោយយើងសុំជាងយើងផ្ទះសុំអីអីសុំសេចក្តីសុខអីអីគ្រប់គ្នាទៅគឺមិនខុសទេបាទណាហើយជឿក៏បានមិនជឿក៏បានបាទគឺបណ្ដំញ៉ារបស់ខ្ញុំមានតែប៉ុណ្្នឹងបាទសូមអរគុណបងសាជាថ្មីម្ដងទៀតបាទ
បាទដូច្នេះកម្មវិធីយើងខ្ញុំក៏បានឈានចូលដល់ទីបញ្ចប់ហើយប្រសិនបើពុកម៉ែបងប្អូនលោកយាយលោកតានិងប្រិយមិត្តមានសាច់រឿងរន្ធត់ឬក៏ពាក់ព័ន្ធទៅនឹងអាថ៌កំបាំងនៃជំនឿផ្សេងៗលោកអ្នកចង់ចែករំលែកតាមរយៈកម្មវិធីរាត្រីរន្ធត់សូមអញ្ជើញទំនាក់ទំនងមកកាន់ Page ផ្លូវការរបស់ Diamond Media ចុះបាទមិនតែប៉ុណ្ណោះប្រសិនបើលោកអ្នកចង់ផ្សព្វផ្សាយនៅផលិតផលឬក៏សេវាកម្មនានាលោកអ្នកក៏អាចទំនាក់ទំនងមកកាន់ Page ផ្លូវការរបស់ Diamond Media បានដូចគ្នាផងដែរកម្មវិធីយើងខ្ញុំសូមគោរពជូនពរពុកម៉ែបងប្អូនលោកយាយលោកតានិងប្រិយមិត្តឲ្យជួបតែសំណាងល្អសុបិនល្អគ្រប់គ្នាសម្រាប់ពេលនេះខ្ញុំបាទសេមជំនោសូមអរគុណសូមជម្រាបលា